ទូសង្គ្រាមពាក្យសម្ដីចិនទាត់ចោលការចោទប្រកាន់ការគំរាមកំហែងសន្តិសុខរបស់នាយករដ្ឋមន្ត្រីអង់គ្លេសថាគ្មានមូលដ្ឋានច្បាស់លាស់កាលពីថ្ងៃច័ន្ទទី1ខែធ្នូកន្លងទៅនេះនាយករដ្ឋមន្ត្រីអង់គ្លេសលោក Keir Starmer បានប្រកាសយ៉ាងក្តែងក្តែងថាមហាយៈចិនបានបង្កជាការគំរាមកំហែងសន្តិសុខជាតិដល់ចក្រភពអង់គ្លេសប៉ុន្តែភ្លាមមិនបង្អង់យូរឡើយមួយថ្ងៃបន្ទាប់ស្ថានទូតចិនប្រចាំទីក្រុងឡុងបានចេញមុខតបតយ៉ាងខ្លាំងក្លាដោយចោទប្រកាន់លោក Starmer ថាការលើកឡើងនេះគ្មានមូលដ្ឋានច្បាស់លាស់ហើយបានរំលឹកអង់គ្លេសថាកុំជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ចិនគួររំលឹកថាកាលពីខែវិច្ឆិកាឆ្នាំ2024លោក Starmer បានក្លាយជានាយករដ្ឋមន្ត្រីអង់គ្លេសដំបូងគេដែលបានជួបជាមួយនឹងមេដឹកនាំចិនលោកស៊ីជីនពីងក្នុងរយៈពេលជាងកន្លះទសវត្សរ៍ជំនួបនេះត្រូវបានគេមើលឃើញថាជាសញ្ញានៃទំនាក់ទំនងដែលកំពុងមានភាពប្រសើរឡើងផ្ទុយទៅវិញថ្លែងនៅក្នុងពិធីជប់លៀងប្រចាំឆ្នាំមួយកាលពីថ្ងៃទី1ខែធ្នូលោក Starmer បានបញ្ជាក់ថាប្រទេសចិនបង្កការគំរាមកំហែងសន្តិសុខជាតិពិតប្រាកដលើសពីនេះរដ្ឋាភិបាលឡុងនឹងបន្តលើកឡើងពីបញ្ហាសិទ្ធិមនុស្សនិងរដ្ឋបិទសេរីភាពនៅទីក្រុងហុងកុងជាមួយរដ្ឋធានីប៉េកាំងឆ្លើយតបទៅនឹងការលើកឡើងនេះកាលពីថ្ងៃទី2ធ្នូស្ថានទូតចិនប្រចាំទីក្រុងឡុងបានចេញសេចក្តីថ្លែងការណ៍ដ៏មុតស្រួចមួយថាយើងប្រឆាំងនឹងដាច់អហង្ការចំពោះការកត់សម្គាល់របស់ភាគីអង់គ្លេសដែលចោទប្រកាន់ចិនដោយគ្មានមូលដ្ឋាននិងជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ចិនការអភិវឌ្ឍរបស់ប្រទេសចិនមិនបង្កការគំរាមកំហែងដល់ប្រទេសណាមួយឡើយស្ថានទូតចិនបានបន្ថែមដោយសង្កត់ធ្ងន់ថាបញ្ហាហុងកុងគឺជាកិច្ចការផ្ទៃក្នុងហើយថាចក្រភពអង់គ្លេសមិនមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ឬសិទ្ធិក្នុងការធ្វើអន្តរាគមន៍ឬការកត់សម្គាល់ដែលគ្មានមូលដ្ឋានបែបនេះទេរដ្ឋាភិបាលពលកររបស់លោក Starmer បានកំណត់ការធ្វើទំនាក់ទំនងជាមួយប្រទេសចិនប្រសើរឡើងជាអតិភិបគោលនយោបាយការបរទេសមួយរបស់ខ្លួនយ៉ាងណាមិញទំនាក់ទំនងនេះត្រូវបានធ្វើឲ្យតានតឹងម្ដងហើយម្ដងទៀតដោយសារការចោទប្រកាន់នៅទីក្រុងប៉េកាំងពាក់ព័ន្ធនឹងចារកម្មលោក Starmer បានចាត់ទុកថាការខ្វះខាតការចូលរួមជាមួយរាជរដ្ឋាភិបាលអភិរក្សនិយមមុនថាជាការធ្វើប្រហែសកាតព្វកិច្ចដោយបានលើកឡើងថាមេដឹកនាំបារាំងនិងអាល្លឺម៉ង់បានទៅទស្សនកិច្ចប្រទេសចិនជាច្រើនដងខណៈមេដឹកនាំអង់គ្លេសចុងក្រោយគេគឺជាអតីតនាយករដ្ឋមន្ត្រី Theresa May តាំងពីឆ្នាំ2018ឯណោះយោងតាមប្រភពព័ត៌មានលោក Starmer កំពុងរៀបចំធ្វើដំណើរទស្សនកិច្ចទៅប្រទេសចិននៅឆ្នាំក្រោយបន្ទាប់ពីគណៈរដ្ឋមន្ត្រីយ៉ាងហោចណាស់4រូបបានទៅបំពេញទស្សនកិច្ចរួចមកហើយ